ដល់ថ្ងៃបុណ្យគម្រប់7ថ្ងៃហើយតែស្វាមីស្រីអូននៅតែមិនដាច់អាល័យបានត្រឹមពោលពាក្យទាំងទឹកភ្នែកជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនបានជ្រាបហើយថាករណីស្រីអូនដែលបានទទួលមរណភាពដោយសារតែការធ្វេសប្រហែសរបស់ពេទ្យឆ្មបរំលូតគាត់ក្នុងផ្ទៃអាយុ18សប្តាហ៍បែរជាកាយដោយទាំងពោះវៀនចេញមកក្រៅធ្វើឲ្យប្រិមិត្តពុកម៉ែបងប្អូនជាច្រើនស្លុតចិត្តអាណិតជាពន់ពេកចំពោះស្រីអូនយ៉ាងណាក្រោយទទួលមរណភាពមានមហាជនជាច្រើនបានចូលរួមរំលែកទុក្ខហើយក៏ចូលបច្ច័យដើម្បីចូលរួមរំលែកទុក្ខក្រុមគ្រួសារសពផងដែរដោយបន់សពរបស់ស្រីអូនធ្វើតាមប្រពៃណីនៅផ្ទះភូមិពងទឹកឃុំស្រែចែងស្រុកជុំគ្រីខេត្តកំពតកាន់តែខ្លោចផ្សាបំផុតនោះក្នុងថ្ងៃបន់សពស្រីអូនគ្រប់គ្នាមិនអាចទប់ទឹកភ្នែកជាប់ទេពេលឃើញមុខអូនតូចនៅឈរជន់ដំណើរម្ដាយជាលើកចុងក្រោយម្នាក់ម្នាក់ចូលខមមិនទាំងរំជួលអារម្មណ៍ថាអាណិតក្មួយស្រីខ្លាំងណាស់អាណិតកូនតូចណាស់គ្នាមិនទាន់ដឹងអីផងបែរជាត្រូវបាត់បង់ម្ដាយអ្វីដែលកាន់តែរំជួលចិត្តនោះពិធីបន់ខួប7ថ្ងៃធ្វើឲ្យស្វាមីស្រីអូនមិនទាន់កាត់ចិត្តបានទេដល់ថ្នាក់សេរូបភាពកាលភរិយានោះរួចរួចពោលពាក្យទាំងទឹកភ្នែកថាសូមអូនទៅឲ្យបានសុខចុះបងសន្យាថានឹងមើលថែកូនឲ្យបានល្អបំផុតឃើញសារបែបនេះកាន់តែធ្វើឲ្យប្រិមិត្តជាច្រើនចូលខមមិនលើកទឹកចិត្តចំពោះលោកគ្រប់គ្នាចាជាការពិតណាស់អ្នកណាធ្វើចិត្តបានភរិយាធ្លាប់តែនៅជាមួយគ្នាមិនទាន់បានប៉ុន្មានផងបែរជាមកជួបគ្រោះអកុសលត្រូវបែកគ្នាទាំងក្មេងបែបនេះពិតជាពិបាកទទួលយកខ្លាំងណាស់ចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា